សូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបបិទ្ធព្រះករុណាជាអង្គម្ចាស់ជីវិតតម្កល់លើត្បូងក្នុងទិវាដ៏មហាអ្នកខត្តឫកនៃព្រះរាជពិធីខួបលើកទី16នៃការគ្រប់គ្រងព្រះបរមរាជសម្បត្តិរបស់ព្រះករុណាជាទីគោរពសក្ការៈដល់ខ្ពង់ខ្ពស់នៅថ្ងៃព្រហស្បតិ៍ដ៏៣កើតខែកដិក ឆ្នាំជួសទោសៈពុទ្ធសករាជ2965ត្រូវនឹងថ្ងៃទី23ខែតុលាឆ្នាំ2020ទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងព័ត៌មានទាំងមូលសូមព្រះបរមរាជាអនុញ្ញាតសម្ដែងនៅមនោសញ្ចេតនាសាទរយ៉ាងឃ្លាវឃ្លានិងកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅបំផុតចំពោះព្រះមហាករុណាធិគុណរបស់ព្រះករុណាថ្លៃវិសេស ដែលព្រះអង្គទ្រង់សពព្រះរាជហឫទ័យគង់នៅជាម្លប់ដ៏សុខសេមសានិងដ៏ត្រជាក់ត្រជុំរបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនៅស្វាមីភក្តិឥតងាករេដង្ហែតាមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងរបស់ព្រះករុណាថ្លៃវិសេសនិងមានជំនឿយ៉ាងមុតមមលើព្រះបញ្ញាញាណប្រកបដោយព្រះទុសពិតរាជធម៌និងព្រះសក្តានុពលយ៉ាងត្រចេះត្រចង់ក្នុងព្រះរាជបេសកកម្មបម្រើជាតិមាតុភូ
ពមួយដ៏ឧត្តុង្គឧត្តមសម្រាប់ទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាក៏ដូចជាប្រជារាស្ត្រកម្ពុជាទាំងមូលដែលមានព្រះអង្គអគ្គមគ្គទេសដ៏ប្រសើរថ្លៃថ្លាមួយអង្គប្រកបដោយបញ្ញាញាណឆ្លៀសវៃនិងស្នេហាស្មោះស្ម័គ្រចំពោះជាតិមាតុភូមិយកព្រះទ័យទុកដាក់បម្រើប្រជានុរាស្ត្ររបស់ព្រះអង្គគ្រប់ទិសទីឆ្លៀតឱកាសដ៏មហោឡារឹកនេះទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកមានទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីនិងព្រះមហាវីរក្សត្រព្រះវររាជបិតាព្រះបរមរតនកោដ្ឋសូមប្រសិទ្ធពរជ័យបវរមហាប្រសើរថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងសូមព្រះអង្គប្រកបដោយព្រះរាជសុខភាពពេញបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺស្វាងព្រះជន្មយឺនយូរដើម្បីព្រះអង្គគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់របស់ប្រជារាស្ត្រជាយូរអង្វែងតរៀងទៅសេចក្តីគួរពំគួរសូមព្រះករុណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងទ្រង់ព្រះមេត្តាប្រោះសូមក្រាបថ្វាយបង្គំទូលថ្វាយនៅថ្ងៃពុទ្ធ12កើតខែកដិកឆ្នាំជូតទោស័កពុទ្ធសករាជ2564រាជធានីភ្នំពេញថ្ងៃទី28ខែតុលាឆ្នាំ2020រដ្ឋមន្ត្រីរដ្ឋលេខាធិការប្រចាំការហត្ថលេខានិងត្រាឯកឧត្តមអុកប្រាថ្នា